ក្រោយអានខររ៉ូជឺដែលជាអ្នករីវីវម្ហូបមើលងាមហូបខ្មែរនឹងឡាវថាជាម្ហូបសម្រាប់បែបថៃអានខររ៉ូជឺដែលជាជនជាតិម៉ាឡេស៊ីបានធ្វើការប្រមាថមាក់ងាយជាមួយនឹងពាក្យពេចន៍មិនសមរម្យតាល់តែសោះទៅលើមុខម្ហូបខ្មែរដោយលោកបានលើកឡើងថាម្ហូបក្នុងតំបន់អាស៊ីអាគ្នេយ៍មិនឆ្ងាញ់ដោយជាពិសេសឡាវនិងខ្មែរម្ហូបឡាវជាម្ហូបសម្រាប់នៅក្នុងបែបបទរបស់ថៃ ជាការពិតណាស់ប្រិមិត្តមួយចំនួនក៏បានស្គាល់ហើយប្រិមិត្តភាគច្រើនទៀតក៏មិនបានស្គាល់តារាកំប្លែងម្នាក់ដ៏ល្បីល្បាញដែលមានគណនីឈ្មោះថាអានខររ៉ូជឺដែលលោកត្រូវបានគេស្គាល់ថាជាអ្នកដែលដើរភ្លក់ម្ហូបនិងពូកែខាងរិះគន់មុខម្ហូបចំៗសូម្បីតែហ្គូដុនរ៉ាមសេក៏សមចាញ់ដែរ ថ្មីៗនេះនៅក្នុងវីដេអូមួយរបស់អានខររ៉ូជឺបាននិយាយតេសដៀលទៅកាន់ម្ហូបអាស៊ីថាមិនឆ្ងាញ់អ្វីដែលគួរឲ្យខឹងទៀតនោះថាម្ហូបខ្មែរពិតជាអន់ ដែលនេះស្ដាប់មើលទៅដូចជាលោកមិនពេញចិត្តម្ហូបខ្មែរដោយលោកយល់ឃើញថាវាដូចជាម្ហូបអន់របស់ថៃចង់មានន័យថាខ្មែរចម្លងម្ហូបថៃនេះឯងតាមរយៈវីដេអូមួយនោះវាបានធ្វើមហាជនខ្មែរក៏ដូចជាបរទេសដែលតែងតែនិយមទស្សនាលោកមានការយល់ច្រឡំនៅត្រង់ចំណុចនោះព្រោះវាជាពាក្យធ្ងន់ដែលអានខររ៉ូជឺមិនគួរនិយាយបើទោះបីជាលោកនិយាយក្នុងបំណងផ្សេងឬក៏នៃលេងសើចក៏ដោយ គួរឲ្យដឹងផងដែរថាអានខររ៉ូជឺគឺជាជនជាតិម៉ាឡេស៊ីដែលលោកគឺជាអ្នកដើរភ្លក់ម្ហូបស្ទើរតែជុំវិញពិភពលោកធ្វើវីដេអូបែបកំប្លុកកំប្លែងផងហើយលោកក៏ជាបុគ្គលម្នាក់តែងតែនិយាយរិះគន់តែដៀលប្រទេសមួយចំនួនតាក់ទងចំពោះម្ហូបផងដែរបីតែទទួលបានចំណាប់អារម្មណ៍មនុស្សម្នាជុំវិញពិភពលោក សូមបញ្ជាក់ផងដែរថាគណនី YouTube របស់លោកមានអ្នក Subscribe រហូតដល់8លាននាក់ឯណោះ ចាព័ត៌មាននេះកំពុងតែល្បីខ្លាំងមែនទែនដោយសារតែអ្នករីវីវម្ហូបរូបនេះគឺគាត់បាននិយាយប៉ះពាល់ក៏ដូចជាមើលងាយម្ហូបខ្មែរនឹងឡាវថាជាម្ហូបអន់មិនឆ្ងាញ់រឿងនេះគឺពិតជាធ្វើឲ្យមហាជនខ្មែរក៏ដូចជាឡាវផ្ទុះការខឹងសម្បារខ្លាំងមែនទែនចំពោះការប្រើប្រាស់ពាក្យពេចន៍នេះអរគុណច្រើនប្រិមិត្តទាំងអស់គ្នាដែលទទួលព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា